ចាប់ដើមធ្វើបំបត្តិអូយ៉ៃផងហើយមានខ្ញុំគឺកំពុងផាត់មុខយេផាត់មុខផាត់មុខធ្វើអីសំសំបានណឺហាអីខ្លិចទៅអូមកកាពេះគូតម៉ាក់លឹងប្លាក់ងចេះទេមិនដឹងច្បាស់ជើងមើលកំទឿនមកអញឈឺតានេះអេះតានេះតែអាយមកសាយព្រីណានោះបងបាននេះអូយបើវិមួយដេកអស់កូនជាតែមួយថ្ងៃយកបិលលុកជារីសូអូកូនកុំរៀបក្រាមទៅណាជួយអត់ជ្រេះណាលឹមទីងទីតាអេកុំថាវ៉ាន់ចាំលឹមអត់កើតណាធ្វើញ៉ាំណែញ៉ាំហូបញ៉ាំទេញ៉ាំដល់នេះមុនតាណាប់មើលតែហ្មងទៀតអ្នកនេះយកចិត្តញ៉ាំនំតាណាប់មិនទេចាឃើញចឹងហេចាអឺហើយទៅចាក់ផាក់ផាក់អឺអត់ជឿដែរអីហ្នឹងហ្នឹងលោកមកមកមកណានៅសោះពីរទៀតទេអស់ហើយគេកាហ្វេអូបានដែរទៀតគឺខ្ញុំផាត់ផាត់ចាំអោះច្រឡំផាត់ម្សៅមុននេះគឺនេះស្អាតណានេះបើចង់វិញចេះបើគេចង់មកផាត់មុខទៀតទៅតាមណាតេតងតាមលេខទូរស័ព្ទ012 26 94 89លេខអើវាហ្នឹងមិនទេគឺករ៉ែមនេះគឺមានអសនេះអូតែនៅម្លំណាដែរកន្លែងហាងអ៊ុតសក់ហ្នឹងនៅកន្លែងណាកន្លែងកែសម្ផស្សហ្នឹងគឺនៅចិត្តផ្លូវកវត្តក្រុងនៅចិត្តអាក់បុកឈ្មោះអីឈ្មោះហាងអីគេយូរីហាងអឺយូរីកែសម្ផស្សយូរីកែសម្ផស្សយូរី beauty អស់ច្រឡំដាលេង beauty ហាងហ្នឹងយូរី beauty អត់ទេយកឈ្មោះគេមកដាក់ត្រីមែនទេដាលីងពី YouTube គឺចង់ចង់ចង់ផាត់មុខដូចអឺស្រីស្អាតនេះគឺអឺមកកន្លែងដាលីងពី YouTube តាក់តងតាមលេខទូរស័ព្ទ012 26 94 89គឺអាការ៉េមនេះគឺស្អាតចេះគឺសម្រាប់ផាត់មុខនេះគឺស្អាតចឹងហើយហើយសាលនេះស្អាតនឹងដល់ស្រាប់ខ
ែនទេហើយនេះសម្រាប់អឺកូនចាំចេញចេញមើលមើលអត់ទេអត់ឡើងបើចង់ទៅ